ត់តើបើក្បាលវីដេអូមកអ្នកមើលគាត់ដឹងថាខ្ញុំទៅណាហើយអ្នកទាំងអស់គ្នាប្រទេសជិតខាងយើងនឹងឯងខ្ញុំទៅយូរហើយអ្នកទាំងអស់គ្នាគាត់ថាជិះជាងលុបវីដេអូចោលក៏យកមកកាត់ផុសលេងទៅថាពេលដែលខ្ញុំទៅហ្នឹងគ្រូជិតហូបអីគេបែបណាខ្លះខ្ញុំបាញ់ញ៉ាំអីគេខ្លះអញ្ចឹងនំប៉័ងសាច់សៀវមៃនេះគឺ one of my favorite ខ្ញុំហ្មងអ្នកទាំងអស់គ្នាខ្ញុំនឹកឃើញពីខ្ញុំឃ្លានទៅដែរវាស្រៀងជាមួយនឹងនំប៉័ងសាច់យើងណាអ្នកទាំងអស់គ្នាគាត់គេញ៉ាំជាមួយសៀវមៃហើយយកសៀវមៃនេះយកតែអាំងវិញណាតែបើយើងហៅពិសេសគេមានថែមជាមួយសាច់គោហុំជាមួយនឹងសឹកភ្លួយើងហើយមានពងមាន់ពីលើទៀតអូឆ្ងាញ់ណាស់ឈូកគេក៏ឆ្ងាញ់ណាស់ដែរបងប្អូនគ្នាសូបជាមួយទឹកសោះគេតិចតិចហ្នឹងមកបលំឡាញញ៉ាំតាហ្នឹងឯងនិយាយមែនគេហៅដូចជាបាញ់មីណាស់បងប្អូនគ្នានំប៉័ងបាញ់មីមិញហ្នឹងដូចជាតែ3000តិចតួចទេណាស់បងប្អូនគ្នាបើគិតបើខ្មែរយើងបើពិសេសដូចជា4000តិចតួចហ្នឹងឯងក្នុងមួយដើមនិយាយទៅតម្លៃនៅប្រទេសហ្នឹងមកហូបរៀងធូរថ្លៃហើយសបោស្ទ្រីតហ្វូដឲ្យសាកញ៉ាំច្រើនមុខមែនតើណាស់បងប្អូនគ្នាអញ្ចឹងអ្នកដែលគាត់ចូលចិត្តដើរញ៉ាំដើររីវីយូអីហ្នឹងគឺត្រូវមកប្រទេសនេះហើយគ្រប់យ៉ាងគឺធូរថ្លៃបើមិនធូរថ្លៃទេក៏សមរម្យដែរអ្នកបងប្អូនគ្នាតម្លៃរបស់គេគឺគួរសមអញ្ចឹងពេលដែលខ្ញុំដើរទៅប្រទេសហ្នឹងអត់សូវអស់ច្រើនណាទេគ្រាន់ខ្ញុំទៅរឿងខាងគេហ្នឹងគេញ៉ាំរៀងបាយទៅផ្អែមអ្នកបងប្អូនគ្នាខ្ញុំអ្នកចូលចិត្តញ៉ាំរៀងដិតដិតដែរប៉ុន្តែមិនដិតរបៀបផ្អែមអញ្ចឹងទេប៉ុន្តែគ្រឿងសមុទ្រអីគេគឺ fresh គឺឆ្ងាញ់អ្នកបងប្អូនគ្នាគ្រាន់ថារៀងបាយរៀងផ្អែមទៅលើទឹកសោះគេអញ្ចឹងណាបើនេះគឺខ្ញុំទៅម្ដុំ Pop Street គេហ្នឹងអូយអ៊ូអមែនតើអ្នកបងប្អូនគ្នាអ្នកដែលចូលចិត្តភ្លើងពណ៌ទៅជាលក្ខណៈពួកម៉ាក់ត្រីបអីហ្នឹងគឺត្រូវហើយអ្នកចូលចិត្ត Pop C អីហ្នឹងនិយាយទៅសប្បាយហ្មងអានេះមកហូបនៅ Like Pop Street ហ្នឹងណាបងប្អូនគ្នាមកហូបគ្រឿងខ្លាញ់គេគឺអែមអែមមែនតើហើយទាំងអស់ហ្នឹងមានប្រកងនេះផងអីហោះផឹកផងឯផងចែកគ្នាទៅម្នាក់ដូចមកយប់នឹងអស់ទៅ10រៀលជាងណាតោះនេះ10រៀលខ្រះចិត្ត20រៀលចុះនិយាយទៅគឺសបាយញ៉ាំហើយភាកច្រើនសិតទៅពពុះគ្រឿងសមុទ្រអ្នកបងប្អូនអ្នកដែលចូលចិត្តគ្រឿងសមុទ្រនឹងគឺត្រូវបន្ទាប់មកក៏មកនាំគ្នាឡើងឡានអត់ដបោនេះអ្នកបងប្អូនជីធូស៊ីធីគេអីអញ្ចឹងណាម្នាក់ដូចជា6រៀលជាងអូគ្រាន់អញ្ចឹងក៏គេបោកលុយយើងបានដែរនិយាយទៅឡើងឡានទៅហើយគេដឹកជីហ្នឹងទៅគេតាទៅនឹងហ្នឹងទៅនិយាយទៅតាមផ្លូវអីអញ្ចឹងស្ពៀនមើលស្ពៀនមើលអីគេប៉ុន្តែ fresh អ្នកបងប្អូននៅសាយក៏នេះបើថាសູ້មានអីលេងអីអត់ដូចជាអត់មានទេអ្នកបងប្អូនគាត់ថាយើងបានញ៉ាំម្ហូបឆ្ងាញ់ឆ្ងាញ់ថ្មីថ្មីប្លែកប្លែកអីចឹងទៅហើយបានទិញអាវ៉ាន់ទិញអីអាវ៉ាន់ក៏គ្មានអីលក់ទៀតបើថាស្រីស្រីក៏ជួយចិត្តទិញវាគ្រឿង make up ចង់ទៅ shop ដល់ហាងតលអីចឹងបើថាខ្មែរយើងអត់ទាន់មានហាងនឹងអីទេតែទិញអាចឹងចឹងវាត្រូវគាត់ថាបើថាសູ້មានអីលេងដូចជាអត់មានអីលេងណាស់ណាគាត់ថាបានញ៉ាំបានអីចឹងណាបងប្អូនតែប៉ុណ្ណឹងបង